វីរៈកីឡាការីរបស់កម្ពុជាវ័យក្មេងខាន់ចេសាត្រូវឡើងការពៀមេដាយមាសកីឡាអាស៊ីនៅប្រទេសចិន6ថ្ងៃបន្ទាប់ពីប្រកួតនៅសង្វៀនអវ៉ាន់ឆេមពียน ships សរាយគុំប្រិមတ်វុលមកកាន់នីតិបរមានជាតិនិងអន្តរជាតិថ្មីថ្មីកីឡាការីកម្ពុជាប្រតិខាន់ចេសាត្រូវការពៀតំណែងជើងឯកមេដាយមាសកីឡាអាស៊ី Asian Game របស់ខ្លួននៅទឹកដីប្រទេសចិន 6ថ្ងៃបន្ទាប់ពីបង្ហាញខ្លួនជាលើកដំបូងលើសង្វៀន World Championship ក្នុងការប្រកួតដណ្ដើមខ្សែក្រវាត់លំដាប់ថ្នាក់ពិភពលោកដល់កីឡាករនីវ័យក្នុងត្រង់ Daniel <small> Kelly ក្នុងកម្មវិធី159បាទ14នៅថ្ងៃទី30ខែកញ្ញាឆ្នាំ2023បើគ្មានអវ័យប្រែព្រោះនោះទេជំនួញប្រវាងមកចាស់មេដៃមានព្រឹត្តិការណ៍កីឡា SEA Game និង Asian Game កីឡាជឺជីតស៊ូចេសានឹងត្រូវប៉ះជាមួយកីឡាករនីខាលីនឹងប្រគួតគ្នាលើប្រភេទកីឡាវាយក្នុងត្រង់ដើម្បីដណ្ដើមខ្សែក្រវាត់លំដាប់ពិភពលោកនៅក្នុងប្រភេទតម្ងន់បាស្រាល1បាទអេថុំវេតនៅទឹកដីសង្គមបរិយាជាការបង្ហាញខ្លួនលើកដំបូងលើកសងវិនវ៉ាន់កីឡាករជនជាតិអាមេរិកបានបង្ហាញ ការតំតឹងរងចាំដោយចាត់ទុកជំនួបដំបូងនេះជាការប្រគល់ដ៏សំខាន់និងពិសេសដើមមិនធ្លាប់មានពីមុនមកនៅក្នុងអាជីពរបស់ខ្លួនក ਲਾ ការាឌីខាន់ចេសាធ្លាប់ឈ្នះក ਲਾ ការានីដានីហ្ហែលខេលីក្នុងប្រភេទកិលាជឺជីតស៊ូកាលពីខែកុម្ភៈឆ្នាំ2021នៅទឹកដីមហាអំណាចសាធារណរអាហ្វ្រិកដើម្បីក្រសោបយកតំណែងជើងឯកពិភពលោកខ្លាំងបំផុត យ៉ាងណាកីឡាករនីអាមេរិកដានីយ៉ែលខេលីមិនដាល់ចាញ់ឡើយលើសង្វៀន UIC ក្នុងការប្រកួតទាំង3លើកឆ្នាំ2023នេះកីឡាករនីខ្សែក្រវាត់ខ្មៅឈ្មោះជីតស៊ូទាំងពីរត្រូវជួបគ្នាក្នុងប្រភេទកីឡាវាយក្នុងត្រង់វិញម្ដងនឹងជាការប្រកួតដណ្ដើមខ្សែក្រវាត់លំដាប់ថ្នាក់ពិភពលោកទៀតផង6ថ្ងៃបន្ទាប់ពីការប្រកួតកីឡាក្នុងត្រង់ កីឡាករនីជំរឿនជាតិកម្ពុជាខណ្ឌចេសានឹងត្រូវចាក់ចាញ់ពីទឹកដីសង្ហបរីបន្តទៅកាន់ប្រទេសចិនដើម្បីការពៀតតํานៃជើងឯកមេដាយមាសកីឡាអាស៊ីរបស់ខ្លួនបំផានទៀតបើតាមការវិភាគប្រកួតកីឡាករនីតํานាងកម្ពុជាវ័យ21ឆ្នាំរូបនេះនឹងត្រូវប្រកួតកីឡាជឺឈីស៊ូលឺប្រភេទទម្ងន់52គីឡូក្រាមនៅថ្ងៃទី6ខែតុលាដោយប្រកួតមួយថ្ងៃនេះប៉ុណ្ណោះដើម្បីដណ្ដើមមេដាយ បាទយកតែម្ដងកីឡាពិកាអាស៊ីលើកទី18នៅប្រទេសឥណ្ឌូនេស៊ីឆ្នាំ2018កីឡាការដីបាទកម្ពុជា២រូបប៉ុนาะដែលដណ្ដើមបានមេដាយចំនួន3ឲ្យកម្ពុជាក្នុងនោះខាន់ចេសាដណ្ដើមបានមេដាយមាស1និងកីឡាបាទកម៉ូតូទឹកសាលីអ៊ូមឺតដណ្ដើមបានមេដាយមាស1និង srebr 1អ្វីដែលគួរឲ្យសោកស្ដាយកីឡាអាស៊ីលើកទី19 មកចាប់ផ្ទះចិនມັນបានដាក់ប្រភេទកីឡាម៉ូតូទឹកឡ ாய் ដែលធ្វើឲ្យបាទអ៊ូមឺនมันអាចបន្តទៅការពៀមេដៃមាសរបស់ខ្លួនបានទៅឡ ாய் បើតាមការចុះសាយរបស់គណៈកម្មាធិការអូឡ িম্প ិកកម្ពុជា NOCC អតពលិកកីឡាកម្ពុជាដែលត្រូវចូលរួមព្រឹត្តិការណ៍កីឡាអាស៊ីអាគ្នេសំពត់អាស៊ីនៅចិនមាន18ប្រភេទកីឡាក្នុងនោះរួមមានកីឡាបាល់ទៀសបាល់បោះ អតពលកម្មហែលទឹកបាអង្គរីគីតយូដូចម្បាប់វាស័យជឺជីតស៊ូក ارات េទុគដောင်းតេខ្វាន់ដូ WT ទ្រីយ៉ាថ្លុងទូកប្របីណៃបាសូវフォនីអុកចិននិងកីឡាគុណដាកកីឡាអាស៊ីលើកទី19ដែលនឹងចាប់ផ្ដើមប្រកួតផ្លូវការនៅថ្ងៃទី23ខែកញ្ញានឹងបន្តបន្តវិញ នៅថ្ងៃទី8ខែតុលាមាន40ប្រភេទកីឡាក្នុងនោះមាន481វិញ្ញាសាដើម្បីប្រគួតប្រចាំគ្នាក្នុងទីក្រុងហានស៊ូនៃទឹកដីមហាយកចិនចឹងកីឡាការនីកានចេសាកម្ពុជាបាទប្រកួតជាមួយនឹងកីឡាការនីរបស់សហរដ្ឋអាហ្វ្រិកដានីហែលខាលីចាប់នៅសង្វៀន World Championship ដណ្ដើមខ្សែក្រវាត់ពិភពលោកហើយភ្លៀម គឺត្រូវធ្វើដំណើរទៅកាន់ប្រទេសចិនភ្លាមដោយសារតែរយៈពេលតែ6ថ្ងៃទៀតគឺត្រូវធ្វើការប្រគួតប្រជែងការពៀមេដៃមាសរបស់ខ្លួនអញ្ចឹងអាចនិយាយបានថាកត្តាបក្ក័យគាត់នឹងគឺធ្ងន់ណាស់បាទគត់ណាស់បាទគឺมันធម្មតាទេបាទខាន់ចេសាហើយអ្វីដែលសំខាន់គឺដារីញែលខេលីនេះគឺចាញ់តែខាន់ចេសាបាទអ្នកតែប៉ុណ្ណោះនៅក្នុងប្រវត្តិរបស់គាត់គឺអត់ដែរចាញ់ទេបាទល្អណាស់បាទដារីញែលខេលីនេះ ក៏ប៉ុន្តែគាត់មករងភៀតបរាជ័យក្រោមស្នាដៃរបស់ខណ្ឌចេសាຖືឲ្យខណ្ឌចេសាคล้ายទៅជាកិលការណីល្អផុតលេខនៅក្នុងប្រភេទជំនួនរបស់ខ្លួននៅទឹកដីសាធារណអាមេរិកអត់តាន់មានកិលការណីណាមួយឈ្នះខណ្ឌចេសាទេនៅទឹកដីសាធារណអាមេរិកតេកតោងទៅនៅអាធាប័នបរមីនប្រិយមិត្តចូលរੂមបញ្ចាញមតិយោបល់បាទបញ្ញៈមួយផងហើយយើងបាទចាំតាមដានបាទបន្តទៅទៀត ចាំមើលតើតាខាន់ជាអាចស្ピយខ្សែក្រវាត់ World Championship បាទបានទេបាទហើយបើសិនជាឧទាហរណ៍ណាថាគាត់ឈ្នះកីឡាករនីបាទដានីយ៉ែលខេលីរបស់សាររដ្ឋអាមេរិកបាទដែលពេលបច្ចុប្បន្នកំពុងតែហ្គេកហាត់នៅសង្ហបរីផ្តលបាទគឺនៅក្លឹបរបស់លោកឆាត្រីស៊ីយុធทองផ្តលតែម្ដងណាព្រមត្តនៅសង្ហបរីនឹងបានគាត់នឹងខ្លាយទៅជាអាចចាក់ខ្សែក្រវាត់ពិភពលោកនៅសង្វៀន World mai ចម្បាប់បាទផ្នែកចម្បាប់ចាប់ क्ले នឹងតែម្ដងតេតងបាទទៅនៅអធិបតបរមាណប្រិមត្តក៏មានតែប៉ុណ្ណាដែរជិះចុងក្រោយសូមជម្រាបលាប្រិមត្ត